ណាសូមអនុមោទនាជ្រះថ្លាក្នុងកម្មវិធីមហាមាគបូជាដែលប្រពៃធ្វើនៅវត្តនិគរតវ័នកុលតតឹងកន្លងទៅនេះគឺជាសកម្មភាពដែលបុណ្យមាគបូជាបានប្រពៃធ្វើកន្លងទៅហើយខ្ញុំគណៈអាត្មាភាពក្រន្តែរំលឹកឡើងវិញឃើញនៃពុទ្ធបរិស័ទក៏ដូចជាបងប្អូនប្រកណ្ណាគុណចាស់គ្រប់ព្រះអង្គគ្រប់វត្តគ្រប់អារាមតែងតែប្រពៃធ្វើនៅពិធីបុណ្យមាគបូជាដែលជាបុណ្យដ៏ធំនៅក្នុងព្រះពុទ្ធសាសនាដូច្នេះហើយខ្ញុំគណៈអាត្មាភាពគណៈឃើញសេចក្តីជ្រះថ្លាក៏នឹងវិយូនៅវីដេអូនេះឡើងវិញដើម្បីនឹងឲ្យញាតិញោមពុទ្ធបរិស័ទកណាគុណចាស់គ្រប់អង្គបានទស្សនាក្នុងសកម្មភាពនៃវត្តនិគរតវ័នកុលតតឹងក៏ដូចជាពុទ្ធបរិស័ទនៅក្នុងព្រះរាជាណាចក្រកម្ពុជាឬក៏ពុទ្ធបរិស័ទនៅខាងក្រៅប្រទេសដែលជាអ្នកកាន់ពុទ្ធសាសនាខ្មែរយើងនៅខាងក្រៅនឹងគឺថានៅប្រទេសផ្សេងផ្សេងគឺបានប្រពៃធ្វើនៅពិធីបុណ្យនេះផងដែរអញ្ចឹងគឺថាបុណ្យនេះគឺមានអត្ថន័យល្អដែលពុទ្ធបរិស័ទយើងបានប្រពៃធ្វើដោយនឹកអំពីព្រឹត្តិការណ៍ដ៏សំខាន់នៅក្នុងថ្ងៃមាឃបូជាគឺថ្ងៃ15កើតពេញបូរមីខែមាឃដែលជាថ្ងៃព្រះអង្គទ្រង់សម្ដែងនៅអវតារបាតមកនឹងគឺជាថ្ងៃប្រជុំចត្រង្គសន្និបាតដ៏សំខាន់សម្រាប់ពុទ្ធបរិស័ទក៏ដូចជាសម័យកាលដែលព្រះអង្គទ្រង់បានសម្ដែងនៅព្រះធម៌ក្នុងកាលនោះហើយមួយទៀតគឺព្រះអង្គដាក់វចនមេជុសង្ខានឹងគឺសរុបសេចក្តីមកគឺថ្ងៃដែលព្រះអង្គទ្រង់ប្រជុំនៅចត្រង្គសន្និបាតនឹងព្រះអង្គទ្រង់ដាក់វចនមេជុសង្ខាមានពីរចំណុចនេះដែលសង្ខេបខ្លីតែមានអត្ថន័យវែងតទៅទៀតនៅក្នុងបរិយាយប៉ុន្តែខ្ញុំគណៈអាត្មាភាពគ្រាន់តែនឹករលឹកអំពីចំណុចទាំងពីរប្រការនេះគឺថាជាការល្អសម្រាប់ព្រះសង្ឃក៏ដូចជាពុទ្ធបរិស័ទខ្មែរយើងដែលមានសេចក្តីជ្រះថ្លាក្នុងបរតនត្រ័យក្នុងគុណនៃព្រះសម្មាសម្ពុទ្ធនឹងគឺថាទាំងក្មេងទាំងចាស់បានចូលរួមប្រពនៅកម្មវិធីមហាមាគបូជាដ៏ថ្លៃថ្លាដ៏ប្រសើរនៅក្នុងថ្ងៃមាគបូជានេះពុទ្ធបរិស័ទឃើញហើយគឺថាបករណាគុណចាស់គ្រប់ព្រះអង្គក៏ដូចជាញាតិញោមទាំងអស់ចូលរួមយ៉ាងសស្រាក់សស្រាមសប្បាយចិត្តរីករាយចិត្តតាក់ទងអំពីបុណ្យមាគបូជានេះនឹងហែទៅយ៉ាងសប្បាយរីករាយដូច្នេះសូមបករណាគុណចាស់គ្រប់ព្រះអង្គក៏ដូចញាតិញោមពុទ្ធបរិស័ទតាំងចិត្តជ្រះថ្លាក្នុងកម្មវិធីបុណ្យមាគបូជានេះខ្ញុំបករណាអាត្មាភាពនឹងនឹកឃើញហើយក៏នឹងប្រមូលនៅបុណ្យកុសលទាំងឡាយដែលកើតចេញអំពីសេចក្តីជ្រះថ្លាការឃើញការជ្រះសនាក៏ដូចជាការប្រពន្ធនៅកម្មវិធីដឹករលឹកដល់គុណព្រះសម្មាសម្ពុទ្ធនេះគឺសំខាន់ណាស់ពីព្រោះអីពីព្រោះព្រះដមានពភៈព្រះអង្គទ្រង់បានបំពេញនូវបារមីធម៌និងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ផ្សព្វផ្សាយនូវព្រះធម៌ដ៏សំខាន់គឺបេះដូងធម៌នៅក្នុងថ្ងៃនោះឯងគឺសពបាបសអកករណំមិនឲ្យធ្វើនៅអំពើបាបទាំងពួងបាបណាក៏ដោយដែលជាអំពើអាក្រក់គឺមិនក៏បីធ្វើឡើយទី2កុសលសោប្រសੰបទាញាងកុសលឲ្យដល់ព្រមនឹងកុសលនោះគឺថាសេចក្តីល្អនឹងដែលយើងក៏បីធ្វើនឹងឲ្យបានច្រើនបើនឹងឲ្យមានការធ្វើទានរក្សាសិលចម្រើនភាវនាអបិជ័យណៈ
នឹងការដែលជាវចៈការខ្វល់ខ្វាយកិច្ចការងារនៅក្នុងបុណ្យកុសលហ្នឹងក៏ឈ្មោះថាជាការបំពេញបុណ្យហើយការសម្ដែងធម៌និងពន្យល់ធម៌អប់រំអ្នកដទៃឲ្យបានយល់ដឹងអំពីអ្វីដែលជាអំពើល្អអ្វីដែលជាអំពើអាក្រក់ហ្នឹងសុទ្ធតែជាកុសលធម៌និងឲ្យចែកបុណ្យឧទ្ទិសបុណ្យជាពិសេសគឺការយល់ត្រូវនឹងឯងដែលជាការដែលយើងត្រូវសន្សំនៅសេចក្តីល្អឲ្យបានច្រើននៅក្នុងចិត្តក្នុងសន្តានបកណាគុណចាស់គ្រប់អង្គញាតិញោមពុទ្ធបរិស័ទនឹងគឺថាបាបក៏បីលះបង់ចោលហើយបុណ្យក៏បីសន្សំឲ្យបានច្រើននេះគឺជាអត្ថន័យដ៏សំខាន់នៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងញាតិញោមពុទ្ធបរិស័ទឃើញហើយនេះគឺដោយសារកម្លាំងចិត្តកម្លាំងសទ្ធាការចង់បាននៅសេចក្តីល្អដូច្នេះពុទ្ធបរិស័ទក៏បានប្រារព្ធធ្វើនៅកម្មវិធីបុណ្យមហាមេឃបូជាបកណាគុណចាស់រៀបចំក៏បានល្អពុទ្ធបរិស័ទជួយមកពីគ្រប់ទិសទីនានាក៏ខំប្រឹងបំពេញនៅសេចក្តីល្អនេះឯងដែលជាចំណុចដ៏សំខាន់សម្រាប់ពុទ្ធបរិស័ទយើងដែលជាអ្នកជ្រះថ្លាក្នុងពុទ្ធសាសនាយើងក៏បីប្រារព្ធបុណ្យដូច្នេះជាការនឹករលឹកដល់ល្អផងនឹងហើយនៅក្នុងចិត្តសន្តានយើងឃើញហើយសាសនាដតីគេរៀបកម្មវិធីមានភ្លឺខ្វាមានភ្លើងពណ៌ភ្លើងអស្ចារ្យណាស់នៅក្នុងកម្មវិធីសាសនារបស់អ្នកដតីនឹងគឺថាយើងមិនថាសាសនាទេគេពៀប្រប់នៅពិធីបុណ្យឬក៏ធ្វើអ្វីផ្សេងៗដើម្បីការនឹករលឹកដល់ព្រះរបស់គេក៏ប៉ុន្តែយើងអ្នកកាន់ពុទ្ធសាសនាយើងជាអ្នកស្រឡាញ់រាប់អានពុទ្ធសាសនាក្នុងនាមជាពុទ្ធបរិស័ទឋានឋិតនៅត្រង់ណាទេឲ្យតែមានសភាពជ្រះថ្លាក៏បីតាំងចិត្តទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីបកណាគុណចាស់គ្រប់អង្គចូលរួមក្នុងសកម្មភាពនិបន្ធកុសលបំពេញនៅសេចក្តីល្អគ្រប់គ្នាគ្រប់អង្គនេះឯងគឺជាការប្រព្រឹត្តទៅដល់ល្អឈ្មោះថាយើងកំពុងតែសន្សំនៅសេចក្តីល្អលះនៅអំពើបាបធ្វើនៅអំពើបុណ្យដែលជាគុណប្រយោជន៍ដ៏សំខាន់ហើយដ៏មែនទែនការជំរះនៅចិត្តនឹងចិត្តបាបចិត្តអកុសលការខឹងក្រោធមោម៉ៅនឹងដែលមានភាពលោភមានភាពខឹងក្រោធនឹងការវង្វេងវង្វាន់នឹងយើងរៀនណាបើមិនមែនថាលះបង់អស់បានទេចិត្តបាបចិត្តអកុសលចិត្តកកល្អនឹងឯងប៉ុន្តែនៅក្នុងថ្ងៃនេះគឺថាកុសលធម៌នៃពុទ្ធបរិស័ទបានចម្រើនដោយសេចក្តីល្អហើយសាងហើយគឺថាប្រព្រឹត្តទៅជាបុណ្យកុសលយ៉ាងក្រាស់ក្រែងដូច្នេះយើងមិនក៏បីបំភ្លេចនៅបុណ្យទេក៏បីសន្សំបុណ្យហើយវាចាក់នៅអំពើបាបជំរះបាបអកុសលដែលព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គទ្រង់សម្ដែងនៅអវាទទូមានព្រានប្រដៅគឺពាក្យនឹងគឺទាំង3នេះឯងដែលជាពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងអត្តន័យនៃបុណ្យមាឃបូជាគឺជាថ្ងៃដ៏ល្អចឹងឯងញាតិញោមណានឹងគឺខ្ញុំកណាត្មាភិមគ្រាន់តែជាការនឹករលឹកអំពីសេចក្តីល្អដែលបកណាគុណចាស់គ្រប់អង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីបុណ្យមាឃបូជានៅវត្តនិគ្រូតវ័នកុលតឹងក៏ដូចជាតាមវត្តអារាមនានាមិនថានៅតែវត្តនិគ្រូតវ័នទេបកណាគុណចាស់គ្រប់អង្គ
នៅគ្រប់វត្តគ្រប់អារាមប្រជាពុទ្ធបរិស័ទយើងដែលជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបានរៀបចំចាត់ចែងយ៉ាងល្អអស្ចារ្យគ្រប់វត្តគ្រប់អារាមនេះគឺថាជាការប្រព្រឹត្តទៅយ៉ាងល្អចឹងសូមអនុមោទនាពិធីបុណ្យមាឃបូជាសូមអនុមោទនាសូមប្រគេនបុណ្យនិងចែកបុណ្យដល់ព្រះករុណាព្រះគុណចាស់គ្រប់ព្រះអង្គទាំងអស់ដែលចូលរួមក្នុងការទស្សនាការទស្សនាការឃើញបែបនេះគឺប្រព្រឹត្តទៅជាបុណ្យកុសលណាព្រោះនឹងឯការដែលយើងញ៉ាំងចិត្តជ្រះថ្លាឃើញគេធ្វើនៅសេចក្តីល្អហើយមានការញ៉ាំងចិត្តជ្រះថ្លាដោយក្រន់តែឃើញព្រះសង្ឃឃើញព្រះពុទ្ធរូបនឹងគឺថាជាការល្អទាំងអស់គ្នាព្រោះអញ្ចឹងសូមអនុមោទនា